លោកស៊ីជីនពីងបានលើកឡើងថាបកកុម្មុយនីស្តចិននិងអភិវឌ្ឍជាតិឲ្យคล้ายជាកំពូលប្រទេសសង្គមនិយមទំនើបនៅពាក់កណ្ដាលសតវត្សទី21ប្រធានាធិបតីចិនលោកស៊ីជីនពីងបានបដិញ្ញាថាបកកុម្មុយនីស្តចិននិងអភិវឌ្ឍប្រទេសចិនឲ្យคล้ายទៅជាកំពូលប្រទេសសង្គមនិយមទំនើបនៅពាក់កណ្ដាលសតវត្សទី21ខាងមុខនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅព្រឹកថ្ងៃពុធទី18ខែតុលាឆ្នាំ2017លោកស៊ីជីនពីងបានថ្លែងនៅក្នុងរបាយការណ៍ការងារដាក់ជូនអង្គសមាជិកទី19ដែលបានចាប់ផ្ដើមបើកទ្វារប្រជុំនៅព្រឹកថ្ងៃពុធនេះនៅឯសាលវិមានប្រជាជនចិនក្នុងទីក្រុងប៉េកាំងក្នុងរបាយការណ៍ដដែលក្រុមចំណងជើងថាធានាឲ្យបាននៅជាជំនះដ៏សំខាន់ក្នុងការកសាងសង្គមប្រកបដោយសុខុមាលភាពនិងខិតខំដើម្បីទទួលបានជ័យជំនះដ៏អស្ចារ្យនៃសង្គមនិយមតាមបែបចិនសម័យថ្មីលោកស៊ីជីនពីងបានគូបញ្ជាក់យ៉ាងដូចនេះថាអរគុណសម្រាប់ការខិតខំប្រឹងប្រែងរបស់អ្នកទាំងអស់គ្នារាប់ទូសវត្តមកនេះនេះគឺជាចំណុចរបត់ប្រវត្តិសាស្ត្រថ្មីនៃការអភិវឌ្ឍរបស់ចិនយើងត្រូវតែផ្ដោតសំខាន់លើសង្គមនិយមតាមលក្ខណៈចិនក្នុងការកសាងសកលរាជថ្មីដើម្បីលើកកម្ពស់បន្ថែមទ្រឹស្ដីម៉ាក់លេនីនម៉ៅសេតុងនិងតេងសៀវពីងដែលទ្រឹស្ដីទាំង3នេះតំណាងឲ្យទស្សនវិស័យវិទ្យាសាស្ត្រស្ដីពីការអភិវឌ្ឍគូបញ្ជាក់ថាប្រតិភូជាង 2,000 នាក់បានចូលរួមក្នុងសមាជបកកុម្មុយនីស្តចិនក្រោមការរឹតបន្តឹងសន្តិសុខយ៉ាងតឹងរ៉ឹងការប្រជុំបិទទ្វារនេះត្រូវធ្វើឡើងក្នុងរយៈពេល5ឆ្នាំម្ដងដើម្បីកំណត់ថានរណាជាអ្នកដឹកនាំប្រទេសចិនបន្តនិងទិសដៅរបស់ប្រទេសចិនសម្រាប់អាណត្តិបន្ទាប់ហើយសមាជបកកុម្មុយនីស្តចិនត្រូវបានគេរំពឹងថានឹងចាប់នៅសប្ដាហ៍ក្រោយឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com G Park រੂជាតិនៃធម្មពលសេះហូមតិចណូឡូជីអ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ